Xong xa có một căn bộ đồng biến sẽ là bạc cầm sát để ý như bác trụ tù BTV. Nên khuôn khai này, nhìn khi nhóm Anna đang nằm rộng tù tại sinh kế chôn tư tư xin chứ mùi nâng bộ đồng biến sẽ là bạc cầm sát tàng chiếc nâng ổn trạng chiếc chán. Đại cổ nông miên đôi chi bộ đồng biến đại tạ tông tên nâng màu sở hợp hiệp dụng ổn trạng chiếc cam của chi bộ đồng biến đại tạ tông tên nâng cam vị thị bà cốt được văn đà vội ở đời cả thị pram rung chứ mùi nâng bộ đồng biến sẽ là bạc cầm sát ổn trạng chiếc chán sinh thịt sau đó, bọn mình sẽ là bạn cảm giác chị đồng bồn này, nằm rộng tôi sẽ nghĩ chốn tôi sẽ chờ mùi nâng bọn mình để thay tông tới nâng rộng bình trầy kết xung và bà thô nâng vị trật sẽ là bạn rộng bằng tốc thá mà hóa sọc hiệp dụng ổn trạng chị Campuchia nâng tự bàn cả công trô dạng tràn bì tôi sẽ nghĩ chốn. Kết xung và bà thô nâng vị trật sẽ là bạn sẽ hạ ca chờ mùi nâng mà hóa sọc hiệp dụng ổn trạng chị Campuchia mà chạm đồ thôn thiên sao tu bộ phản á. Rút nâng đai cư bẹp bọn chỉ tràn tiệt, nề đề trầy thay tìm một phê bà mùi mịn nề bì bọt mà phê bấy. Bạn rịp chóm nâng cao về thi xa mò xó nây mà hào xa rộp phịp dôn ổn trả chịt Campuchia lực thị đập bí, ôm đai ca chạm bình trang phịp dôn ai kê xa, tệp hạt thá. Đại bì thị ní cư bà rộp thư phơ láng nơi xa xa nê sật chạ tù múc kà rộm bè rì thập bật đấy, đọc bông khắp bộ bông phót, bè kà rà ná, bè bạt, xâm đạch bè bà ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបើតាមប្រសាសន៍លោកជំទាវបណ្ឌិតសភីចាភឿងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានថ្លែងថាមហោស្រពភាពយន្តអន្តរជាតិកម្ពុជាជាព្រឹត្តិការណ៍ភាពយន្តដ៏ធំនិងល្បីជាងគេក្នុងព្រះរាជាណាចក្រកម្ពុជានិងនៅអាស៊ីអាគ្នេយ៍ដែលមានបង្ហាញនៅខ្សែភាពយន្តយ៉ាងច្រើនហើយទទួលស្វាគមន៍ សមិទ្ធកភាពយន្តនៅភ្នៅកិត្តិយសមកពីទូទាំងពិភពលោកមហោស្រពនេះគឺមានគោលបំណងបំផុសវប្បធម៌ភាពយន្តចម្រុះដល់សាធារណជននៅកម្ពុជាលើកស្ទួយគំនិតថ្មីៗនៃការផលិតភាពយន្តអន្តរជាតិគ្រប់ប្រភេទនិងបង្ហាញភាពយន្តដែលមានគុណភាពដែលថតដោយសមិទ្ធកភាពយន្តជាតិនិងអន្តរជាតិនៅកម្ពុជានិងស្ដីអំពីកម្ពុជាលើពីនេះ លោកជំទាវបណ្ឌិតសភីចាបានរំពឹងទុកថាមហោស្រពភាពយន្តអន្តរជាតិកម្ពុជានៅឆ្នាំនេះនឹងមានការគាំទ្រច្រើនពីទស្សនិកជន បាទនិយាយជារួមខ្ញុំឃើញថាការផលិតខ្សែភាពយន្តរបស់យើងមានការកើនឡើងចាមានការកើនឡើងទាំងបរិមាណទាំងគុណភាពអានេះគឺជាផ្លូវមួយដែលគ្រប់ខ្សែភាពយន្តរបស់បណ្ដាប្រទេសនានាតែតាមផ្លូវហ្នឹងគឺជាបរិមាណជំហានដំបូងបន្តមកទៀតយើងស្វែងរកគុណភាព យើងយល់ថាគុណភាពរបស់យើងនឹងមាននៅមានយើងមានដំណើរវែងឆ្ងាយទៅមុខទៀតចាប៉ុន្តែការចាប់ផ្ដើមក្នុងរយៈពេលប្រហែលឆ្នាំកន្លងមកនេះមានការគ្រប់គ្រងអំពីស្ថាប័ននានាមានក្រសួងវប្បធម៌ក្រសួងព័ត៌មាននិងក្រសួងពាក់ព័ន្ធនានាទាំងផ្នែកឯកជនទាំងផ្នែករដ្ឋនេះបានលើកកម្ពស់នៅស្នាដៃបង្កើតប្រកបរបស់ភាពយន្តរបស់យើងហើយថ្មីៗនេះបងប្អូនទាំងហើយរឿងកងប្រុសក្រុមពលលើប្រចាំណាចា ក៏ជាវណ្ណកម្មក៏ជាស្នាដៃមួយដែលបង្ហាញមិនធំតែជាជនធម្មតាទេក៏ប៉ុន្តែបង្ហាញនៅប្រវត្តិរបស់មេដឹកនាំរបស់យើងចាហើយការសម្ដែងហ្នឹងគឺថាបានខិតខំឲ្យវាមានលក្ខណៈដូចទៅនឹងអ្វីដែលជាប្រវត្តិរបស់ខ្មែរកន្លងមកមិនតែបើជារួមតែម្ដងយើងខ្ញុំរីករាយហើយលើកទឹកចិត្ត ចំពោះការខិតខំប្រឹងប្រែងអរគុណចំពោះសិល្បករសិល្បការនីទាំងអស់និងអ្នកដឹកនាំរឿងអ្នកថតអ្នកអីទាំងអស់ពីព្រោះយើងឃើញថាដំណើរភាពយន្តកម្ពុជាមិនមែនងាយស្រួលទេមានការលំបាកប៉ុន្តែការខិតខំប្រឹងប្រែងពុះពៀនឹងគឺជាអ្វីមួយដែលគួរឲ្យគោរពចាហើយក៏សូមលើកទឹកចិត្តឲ្យបន្តសកម្មភាពទៅមុខទៀតណាហើយខិតខំស្វែងរកខ្ញុំជឿថាខ្មែរយើងអាចធ្វើបានដូច្នេះបន្តិចម្ដងបន្តិចម្ដងចា គុណភាពក៏នឹងអាចកើនឡើងជាមួយនឹងបរិមាណស្របគ្នាហើយនឹងគឺជាអ្វីដែលយើងកំណត់ទៅពេលខាងមុខចា សិល្បករសិល្បករនីបានលើកឡើងដែលថាតាមការសង្កេតបច្ចុប្បន្ននេះវិស័យសិល្បៈនៅក្នុងប្រទេសកម្ពុជាគឺមានការរីកចម្រើនជាងមុនព្រោះប្រទេសជាតិគឺមានសុខសន្តិភាពមានការអភិវឌ្ឍរីកចម្រើនក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាស្នាប្រតិជនហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្រៅពីនេះពួកគាត់បានបង្ហាញនូវអារម្
ពីព្រោះយើងខានជួបគ្នាយូរហើយសិល្បករសិល្ពៈការនីអ្នកបង្ហាត់ហើយនិងអ្នកដឹករឿងហើយនិងតកាគាត់ឯងនឹងខានជួបគ្នាយូរហើយដល់អញ្ចឹងនឹកគ្នាជួបការជួបគ្នាហើយសៀវភ្លេចភ្លេចឈ្មោះថាឃើញនៅមុខស្គាល់មុខភ្លេចឈ្មោះចាអញ្ចឹងខ្ញុំសប្បាយចិត្តដោយសារបានមកជួបជុំទាំងអស់ហើយខ្ញុំសូមសរសើរដល់ ខាងយើងរៀបចំបានល្អណាចារៀបចំបានភ្ញៀវនិងជើញភ្ញៀវជើញឯងមានភ្ញៀវបរទេសភ្ញៀវខ្មែរយើងណែមានស្រីមានប្រុសទាំងអស់គ្រប់គ្នាខ្ញុំសូមសរសើរចំនួនមុនយើងនៅរបៀបរាណរបៀបបុរាណហើយយើងនៅដូចថាមានដូចថាមានសុជីវធម៌ជាមួយមិត្តភក្តិជាមួយបងប្អូនជាមួយគ្រួសារឥឡូវមិនមែនថាអត់មានសុជីវធម៌មិនមែនអត់អីទេប៉ុន្តែថាសម័យនេះសម័យទំនើបចា ជាសម័យទំនើបដែលយើងឃើញនៅខុសគ្នាកន្លែងនោះចាហើយតាំងពីសម្លៀកបំពាក់ជំនាន់ដើមអត់ហ៊ានស្លៀកធំជង្គង់ហើយណាសត្វធំក៏ជើងឥឡូវគេលេងធំកំភ្លើលើកតែអីចាដល់អញ្ចឹងទៅយើងអត់រិះគន់គេកាន់គ្រាន់ថាផ្នែកមួយមួយហើយនឹងជំនាន់មួយមួយវាខុសគ្នាចាហើយសម័យនេះក្មេងៗគេចេះច្រើនណាគេមានតាំងពី YouTube វីដេអូ Facebook ឯណាច្រើនណាចំនួនខ្ញុំអត់មានទូរស័ព្ទហើយអ្នកខ្លះអត់ដែលមានទូរស័ព្ទទេខ្ញុំក៏អត់ដែលមានទូរស័ព្ទច្រើនមុនឥឡូវមានអញ្ចឹងទៅវាខុសគ្នាណាក៏គ្នាប៉ាន់គ្រាន់ថាសម័យនេះជាសម័យមួយដ៏ល្អដែលយើងគួរសរសើរថាខ្មែរយើងគឺថាជឿនលឿនខ្លាំងណាស់ក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែនគឺថាសុខសន្តិភាពគ្រប់គ្នាទាំងអស់ទូទាំងប្រទេសទូទាំងប្រជាជនគ្រប់ គ្នាទាំងអស់ចាចាបាទជាបឋមជម្រាបសួរដល់បងប្អូនទស្សនិកជននិងដល់ BTV ហើយដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំពិតជាមានអារម្មណ៍ថារំភើបរីករាយដែលបានការអញ្ជើញពីមកកុនសិល្បៈនឹងហើយមកចូលរួមនៅក្នុងកម្មវិធីមហោស្រពអន្តរជាតិកម្ពុជាទី12បាទរីករាយមែនទែនហើយបានជួបជុំមិត្តភក្តិយើងបានស្វែងយល់អំពីអ្នកតំណង បន្ថែមទៀតអំពីបច្ចុប្បន្នទូទៅទាំងអស់ហើយក៏នេះក៏មានការដូចជាយាងបាទយាងពីទេមហាសាត់ផងដែរបាទថ្ងៃនេះបើសម្រាប់ខ្ញុំដូចខ្ញុំបានដឹងអំពីមហាជនទៅវិញទេមហាជនក៏តែងតែលើកឡើងថាសិល្បៈភាពយន្តពីជំនាន់រៀមច្បងខ្ញុំពីជំនាន់ខ្ញុំនឹងវាជាភាពរីចម្រើនមួយបែបបាទឥឡូវនេះគឺពីជំនាន់ក្រោយនេះក៏ជា ភាពរីចម្រើនមួយបែបទៀតចំនួនក្មេងៗសកលក្រោយនេះនឹងអញ្ចឹងទៅវាសម្រាប់ខ្ញុំខ្ញុំយល់ថាសិល្បៈយើងនៅតែបន្តធ្វើបន្តផលិតបន្ថែមហើយក្មេងៗសកលក្រោយនេះក៏គាត់មានទេពកោសលល្អល្អច្រើនដែរបាទនឹងហើយទាំងស្រីទាំងប្រុសបាទគឺថាដំណើរការសិល្បៈយើងនឹងក៏មិនជាថាលើសលោះអីគ្នាទេណាគាត់ថាមួយមុនមួយក្រោយមួយចាស់មួយក្មេងបើលើខ្ញុំចាស់ហើយ បាទពាក់ព័ន្ធនឹងក្នុងកន្លែងនេះគឺដើម្បីឲ្យខ្លួនយើងក៏ដូចជាវិស័យភាពយន្តយើងមានការរីកចម្រើនតទៅទៀតក៏ត្រូវការចូលរួមពីបងប្អូនទស្សនិកជនពីបងប្អូនប្រជាជាតិយើងហើយក៏សំខាន់គឺយើងផ្ទាល់ខ្លួនផងដែរត្រូវរៀបចំអរិយាបថរឹកពីនឹងឲ្យការរស់នៅក្នុងសង្គមអ្នកទំនោរសង្គមពេលវេលានឹងឲ្យយើងចង់ទៅគឺជាចរិតថ្លៃថ្នូរមួយរបស់បុគ្គលម្នាក់ដើម្បី តាមការគ្រោងទុកមហោស្រពភាពយន្តអន្តរជាតិកម្ពុជាលើកទី 12 នៅឆ្នាំនេះនឹងមានការរៀបចំកម្មវិធីពន្លកចាប់ផ្ដើមពីថ្ងៃទី 29 មិនិនារហូតដល់ថ្ងៃទី 1 ខែមេសាដែលការចាក់បញ្ចាំងភាពយន្តរយៈពេលពេញមួយសប្ដាហ៍ដើម្បីឲ្យទស្សនិកជន ភ្លក់រសជាតិខ្សែភាពយន្តខ្លះៗទម្រាំដល់ការបើកមហោស្រពធំនៅក្នុងខែឧសភាខាងមុខ